ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណអតីតបុគ្គលិកស្ថានទូតអាមេរិកប្រចាំក្រុងភ្នំពេញនាព្រឹកនេះបានប្រមូលផ្ដុំគ្នាទាមទារឲ្យស្ថានទូតអាមេរិកផ្ដល់យុត្តិធម៌ឲ្យពួកគេបន្ទាប់ពីបណ្ដេញពួកគេចេញពីការងារក្រោមការចោទប្រកាន់ថាបានចែកចាយរូបភាពអាភាសចំណែកអ្នកនាំពាក្យស្ថានទូតអាមេរិកបានបង្ហាញការស្វាគមន៍ចំពោះការធ្វើការតវ៉ាដោយអហិង្សាសឿនភិរៈរាយការណ៍ស្ថានភាពនេះ FBI from Washington DC come to investigation our case detail more about the problem about the result of investigation more than 3 monthsអតីតបុគ្គលិកស្ថានទូតប្រមាណ20នាក់ដែលតំណាងអតីតបុគ្គលិកស្ថានទូតអាមេរិក32នាក់បានកាន់បដាដែលមានរូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងទង់ជាតិអាមេរិកផងឈរទល់មុខស្ថានទូតអាមេរិកក្បែរវត្តភ្នំនិងស្រែកទាមទារឲ្យស្ថានទូតអាមេរិកប្រចាំក្រុងភ្នំពេញដោះស្រាយរកយុត្តិធម៌ឲ្យពួកគេរកយុត្តិធម៌បន្ទាប់ពីស្ថានទូតបានបណ្ដេញពួកគេចេញពីការងារកាលពីខែមិនិនាកន្លងទៅនេះក្នុងការតវ៉ារកយុត្តិធម៌នេះអតីតបុគ្គលិកស្ថានទូតអាមេរិកបានដាក់ញត្តិដែលមានខ្លឹមសារទាមទារស្ថានទូតការពារពីការបណ្តេញចេញមកជាការកាត់បន្ថយបុគ្គលិកវិញទាមទារសំណង6ខែទៅតាមច្បាប់កាត់បន្ថយបុគ្គលិកប្តឹងទារសំណងជំងឺចិត្តទៅលើការបង្ខូចកេរ្តិ៍ឈ្មោះដោយសារការចោទប្រកាន់របស់ស្ថានទូតក្រៅពីនេះក៏មានការទាមទារឲ្យទូទាត់លុយមូលនិធិឧបត្ថម្ភដែលមិនបានទូទាត់រយៈពេល3ខែនិងទាមទារឲ្យសមាគមបុគ្គលិកខ្មែរមានសិទ្ធិចូលរួមដោះស្រាយបញ្ហាបញ្ឈប់បុគ្គលិកខ្មែរក្នុងស្ថានទូតអាមេរិកលោកញឹមសុភ័ណ្ឌអតីតបុគ្គលិកស្ថានទូតអាមេរិកបានប្រាប់វិទ្យុបារាំងអន្តរជាតិថានៅព្រឹកនេះស្ថានទូតអាមេរិកបានទទួលយកញត្តិរបស់ពួកលោកដើម្បីដោះស្រាយបញ្ហាហើយលោកបន្ថែមថាកន្លងមកក្រុមអតីតបុគ្គលិកស្ថានទូតអាមេរិកប្រចាំកម្ពុជាបានដាក់លិខិតទាមទារជាបន្តបន្ទាប់ប៉ុន្តែមិនមានការឆ្លើយតបណាមួយពីស្ថានទូតទេរហូតធ្វើឲ្យពួកលោកប្រមូលផ្ដុំគ្នាមកតវ៉ាទាមទារនៅខាងមុខស្ថានទូតនាថ្ងៃនេះលោកញៀនសុភ័ណ្ឌបន្ថែមថាការចាប់ប្រកាន់ពួកលោកថាបានមើលឬចែកចាយរូបភាពអាភាសហាក់មិនត្រឹមត្រូវទេនឹងធ្វើឲ្យលោកឈឺចាប់ព្រោះស្ថានទូតមិនបានបង្ហាញប្រាប់លោកថារូបភាពណាមួយជារូបភាពអាភាសនៅពេលដែលស្ថានទូតបានហៅលោកទៅសួរនាំលោកដាវីតចូសាអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំក្រុងភ្នំពេញបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិតាមរយៈសារអេឡិចត្រូនិកថាស្ថានទូតអាមេរិកគោរពសិទ្ធិអ្នកគ្រប់គ្នាដែលធ្វើការតវ៉ាដោយសន្តិវិធីរួមទាំងការតវ៉ារបស់អតីតបុគ្គលិកស្ថានទូតនាពេលនេះផងលោកបន្ថែមថារដ្ឋាភិបាលអាមេរិកចាត់ទុកករណីពាក់ព័ន្ធនឹងរូបភាពអាភាសរបស់កុមារនិងការកេងប្រវ័ញ្ចលើកុមារគឺជារឿងដែលធ្ងន់ធ្ងរបំផុតសូមជំរាបជូនថាអតីតបុគ្គលិកស្ថានទូតអាមេរិក32នាក់ត្រូវបានបញ្ឈប់ពីការងារកាលពីថ្ងៃទី23ខែមីនាឆ្នាំ2018ដោយរងការចោទប្រកាន់ថាបានចែកចាយរូបភាពអាភាសរបស់ក្មេងស្រីនៅក្នុងសារនៃប្រព័ន្ធទំនាក់ទំនងសង្គម Facebook បុគ្គលិកដែលត្រូវបានស្ថានទូតអាមេរិកប្រចាំកម្ពុជាបណ្តេញចេញខ្លះបានធ្វើការងាររយៈពេល20ឆ្នាំនិងខ្លះទៀតបានធ្វើការងារជាង10ឆ្នាំឬ5ឆ្នាំហើយពួកគេភាគច្រើនគឺជាជនជាតិខ្មែរនិងបម្រើការងារផ្នែកសន្តិសុខសាលាដំបងខេត្តព្រះសីហនុនៅថ្ងៃទី18មិថុនាបានចេញដីកាបង្គាប់ឲ្យឃុំខ្លួនជាបណ្ដាអាសន្នអ្នករត់តាក់ស៊ីដែលបង្កគ្រោះថ្នាក់ចរាចរណ៍លើក្បួនរថយន្តសម្ដេចក្រមព្រះរហូតបណ្ដាលឲ្យអ្នកម្នាងអុកផាឡាទទួលមរណភាពនិងមានអ្នករបួសធ្ងន់ស្រាលជាច្រើនអ្នកអ្នកបើកតាក់ស៊ីរូបនោះមានឈ្មោះថាមិលសារ៉េតភេទប្រុសអាយុ34ឆ្នាំជាជនជាតិខ្មែរកើតនៅខេត្តស្វាយរៀងនិងប្តូរទីលំនៅទៅរស់នៅខេត្តព្រះសីហនុបច្ចុប្បន្នតាមសាលាដំបងខេត្តព្រះសីហនុជនសង្ស័យរូបនេះត្រូវដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពីបទបើកបរបណ្ដាលឲ្យរបួសនិងស្លាប់ដល់អ្នកដទៃតាមមាត្រា83និងមាត្រា85ហើយបើទោះបីជាជនសង្ស័យរូបនេះកំពុងតែមានរបួសសន្លប់មិនដឹងខ្លួនក៏ដោយក៏អាជ្ញាធរបង្គាប់យករូបគេទៅឃុំខ្លួនជាបណ្ដាអាសន្ននៅពន្ធនាគារខេត្តព្រះសីហនុសូមបញ្ជាក់ថាដីកាឃុំខ្លួនរបស់សាលាដំបងខេត្តព្រះសីហនុបានកាត់ឡើងបន្ទាប់ពីលោកយូហុកគ្រីមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចនិងជាអនុប្រធានទី1នៃរដ្ឋសភាជាតិបានថ្លែងថាគណៈបកហ៊ុនស៊ិនប៉ិចបានស្នើទៅអាជ្ញាធរមានសមត្ថកិច្ចរួចហើយដើម្បីធ្វើការស៊ើបអង្កេតលើឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃអាទិត្យទៅលើក្បួនរថយន្តសម្ដេចក្រមព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចដែលធ្វើឲ្យព្រះអង្គរងរបួសធ្ងន់ហើយអ្នកម្នាងបានទទួលមរណភាពលោកយូហុកគ្រីបន្តថាគ្រោះថ្នាក់ចរាចរណ៍លើក្បួនរថយន្តសម្ដេចក្រមព្រះនៅស្រុកព្រៃនប់នាពេលនេះគឺមានសន្តានស្រដៀងគ្នាទៅនឹងហេតុការណ៍ដែលបានកើតឡើងកាលពីខែមេសាឆ្នាំ2015នៅឯខេត្តកំពង់ចាមគឺសុទ្ធតែមានរថយន្តបុកចំពីមុខហើយចំរថយន្តសម្ដេចក្រមព្រះទៀតក្នុងចំណោមក្បួនរថយន្តប្រហែល20គ្រឿង
ដែលរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាចិននៅថ្ងៃអង្គារនេះបានចូលរួមគ្នាបើកសម្ពោធការតាំងពិព័រណ៍យោធាកម្ពុជាចិននៅមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញជាពិព័រណ៍រួមគ្នាជាលើកដំបូងដែលក្រសួងការពារជាតិកម្ពុជាបញ្ជាក់ថាធ្វើឡើងដើម្បីអបអរខួបលើកទី60ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរព្រមទាំងបង្ហាញនៅសមិទ្ធផលកិច្ចសហប្រតិបត្តិការរវាងកងទ័ពទាំងពីររយៈពេល5ឆ្នាំពីឆ្នាំ2013ដល់ឆ្នាំ2018សូមស្ដាប់អង្គបន្ថនលោកឈុំសុជាតិជាអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ថាគម្រោងតាំងពិព័រណ៍សម្ភារៈយោធារវាងប្រទេសទាំងពីរនេះបានត្រៀមតាំងពីយូរណាស់មកហើយលោកអះអាងថាការតាំងពិព័រណ៍នៅពេលនេះគឺដើម្បីអបអរខួបលើកទី60ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជានិងចិនហើយក៏ជាការបង្ហាញអំពីសមិទ្ធផលរយៈពេល5ឆ្នាំនៃកិច្ចសហការរវាងកងទ័ពនៃប្រទេសទាំងពីរផងដែរក្រៅពីតាំងពិព័រណ៍សម្ភារៈយោធានៅពេលនេះសមាភាគីទាំងពីរក៏នឹងបន្តធ្វើសមយុទ្ធយោធានាមាសនៅឆ្នាំ2019ខាងមុខដើម្បីរឹតចំណងទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យជិតស្និទ្ធបន្ថែមទៀតនេះបើតាមអ្នកនាំពាក្យដដែលសូមបញ្ជាក់ថានាយឧត្តមសេនីយ៍វ៉ៃហ្វិនហេសមាជិកក្រុមប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិចិនកំពុងតែបំពេញទស្សនកិច្ចនៅកម្ពុជាតាំងពីថ្ងៃទី16ហើយគ្រោងបញ្ចប់នៅថ្ងៃទី20ខែមិថុនាខាងមុខនេះនៅក្នុងកិច្ចប្រជុំជាមួយក្រសួងការពារជាតិកម្ពុជាថ្ងៃទី17មិថុនាលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាបានថ្លែងថាកម្ពុជាក៏បានត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលនៅការសម្ចតនាវាជើងទឹករបស់ចិនដែលនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីផ្លាស់ប្តូរបទពិសោធន៍ជាមួយគ្នានៅពេលខាងមុខនេះដែរសូមបញ្ជាក់ដែរថានៅក្នុងដំណើរទស្សនកិច្ចរបស់ប្រមុខការពារជាតិចិននៅកម្ពុជាពេលនេះប្រទេសចិនបានសន្យាថានឹងបន្តផ្តល់ជំនួយឥតសំណងចំនួន645លានយួនឬស្មើនឹងជាង100លានដុល្លារអាមេរិកដល់វិស័យយោធានៅកម្ពុជាផងដែរយើងផ្ដើមព័ត៌មានអន្តរជាតិដែលនិយាយពីប្រទេសថៃក្រសួងយុតិធម៌ថៃបានបញ្ជាក់នៅថ្ងៃច័ន្ទថាគេបានកាត់ទោសប្រហារជីវិតលើអ ுக ្រិតជនវ័យ26ឆ្នាំម្នាក់ដែលបានប្រព្រឹត្តបទឧក្រិដ្ឋក្នុងខេត្តត្រាងអ ுக ្រិតជនរូបនោះមានឈ្មោះថាធីរ៉ាស័កឡុងជីគេត្រូវបានកាត់ទោសប្រហារជីវិតដោយការចាក់ថ្នាំសម្លាប់បន្ទាប់ពីត្រូវបានតុលាការផ្តន្ទាទោសនិងដាក់ឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំរួចមកតាមក្រសួងយុតិធម៌ថៃច្បាប់កាត់ទោសប្រហារជីវិតនៅក្នុងប្រទេសថៃមិនទាន់ត្រូវបានលុបចោលនោះទេហើយការកាត់ទោសនេះគឺស្របតាមច្បាប់រដ្ឋធម្មនុញ្ញការលើកឡើងនេះគឺបន្ទាប់ពីអង្គការផ្នែកសិទ្ធិមនុស្ស Amnesty International បានថ្កោលទោសការសម្រេចរបស់រដ្ឋាភិបាលថៃដោយថាទង្វើនេះខុសខើនិងជាការរំលោភសិទ្ធិរស់រានមានជីវិតរបស់ជនល្មើសគួរបញ្ជាក់ថានេះគឺជាលើកដំបូងគិតតាំងពីឆ្នាំ2009មកដែលប្រទេសថៃបានអនុវត្តឡើងវិញនៅការកាត់ទោសប្រហារជីវិតលើអ ுக ្រិតជនមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនកំពុងតែបំពេញទស្សនកិច្ចក្នុងប្រទេសចិននៅថ្ងៃអង្គារនិងថ្ងៃពុធនេះដែលនេះគឺមានរយៈពេល1សប្តាហ៍គត់បន្ទាប់ពីមេដឹកនាំវ័យក្មេងរូបនេះទើបតែបានជួបគ្នាក្នុងជំនួបកម្ពុជាប្រវត្តិសាស្ត្រជាមួយលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនេះបើតាមការផ្សព្វផ្សាយរបស់ទូរទស្សន៍ចិន CCTV នេះគឺជាដំណើរទស្សនកិច្ចលើកទី3ហើយក្នុងប្រទេសចិនរបស់លោកគីមគិតចាប់តាំងពីខែមិនិនាមកបើតាមប្រព័ន្ធផ្សព្វផ្សាយជប៉ុនវិញនៅពេលនេះគឺថាលោកគីមចុងអ៊ុនកំពុងតែស្វែងរកការគាំទ្រពីចិនដើម្បីឲ្យមានការដកទណ្ឌកម្មសេដ្ឋកិច្ចពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយសន្យាដោះដូរនឹងការរំសាយកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនគួរកត់សម្គាល់ដែរថាបន្ទាប់ពីជំនួបប្រវត្តិសាស្ត្ររវាងលោកត្រាំនិងលោកគីមក្នុងប្រទេសសិង្ហបុរីចិនបានស្នើទៅកាន់ក្រុមប្រឹក្សាអង្គការសហប្រជាជាតិឲ្យពិចារណាលើការលុបចោលទណ្ឌកម្មសេដ្ឋកិច្ចលើកូរ៉េខាងជើងដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនតាំងពីសម័យសង្គ្រាមត្រជាក់នៅកូរ៉េខាងត្បូងនាថ្ងៃច័ន្ទម្សិលមិញប្រទេសកូរ៉េខាងត្បូងបានចាប់ផ្ដើមលំហាត់សឹករយៈពេល2ថ្ងៃនៅឆ្នេរសមុទ្រខាងកើតដើម្បីការពារទីប្រជុំកោះដុករ៉ូទល់នឹងការវាយប្រហារជាយថាហេតុពីប្រទេសជប៉ុនលំហាត់សឹករៀបចំជាលក្ខណៈឯកតោភាគីរបស់ទីក្រុងសេអ៊ូលនៅពេលនេះបានធ្វើឡើងក្នុងពេលដែលលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំទើបបានប្រកាសពីការបិទបញ្ចប់លំហាត់សឹកប្រចាំឆ្នាំជាមួយកូរ៉េខាងត្បូងសូមស្ដាប់គុជគុនធីរ៉ារឿងរ៉ាវរវាងកូរ៉េត្បូងនិងជប៉ុនជុំវិញទីប្រជុំកោះមួយនេះនៅក្នុងសមុទ្រជប៉ុនជារឿងរ៉ាវប្រវត្តិសាស្ត្រព្រោះតាំងពីក្រោយការបិទបញ្ចប់អាណានិគមនិយមជប៉ុននៅឧបទ្វីបកូរ៉េមកទីក្រុងសេអ៊ូលបានយកទីប្រជុំកោះនោះទៅគ្រប់គ្រងដោយដាក់ឈ្មោះថាដុកដូតែតាំងពីពេលនោះមកដែរទីក្រុងតូក្យូតែងតែចេញមុខទាមទារថាជារបស់ខ្លួនដោយដាក់ឈ្មោះថាតាកេស៊ីម៉ាព្រមទាំងចោទកូរ៉េខាងត្បូងពីបទចូលកាន់កាប់ទីប្រជុំកោះនោះដោយខុសច្បាប់
បច្ចុប្បន្នទីប្រជុំកោះដុកដូមានមនុស្សរស់នៅប្រមាណជា40នាក់ដែលភាគច្រើនជាប៉ូលីសកូរ៉េខាងត្បូងទោះបីជាការលើកឡើងពីការវាយប្រហាររបស់ជប៉ុនលើទីប្រជុំកោះដុកដូហាក់មិនសូវទំនងក៏ដោយក៏កូរ៉េខាងត្បូងមិនបានមើលស្រាលទេតាំងពីឆ្នាំ1986ទីក្រុងសេអ៊ូលតែងរៀបចំលំហាត់សឹកនៅលើទីប្រជុំកោះនោះចំនួន2ដងក្នុងមួយឆ្នាំនៅក្នុងលំហាត់សឹកបង្ហាញសាច់ដុំដាក់ជប៉ុនរយៈពេល2ថ្ងៃពេលនេះកូរ៉េខាងត្បូងបានប្រើនាវាចម្បាំងចំនួន6គ្រឿងយន្តហោះចម្បាំងចំនួន7គ្រឿងនិងការដាក់ពង្រាយទ័ពជើងទឹកមួយកងពលនៅលើទីប្រជុំកោះដុកដូនោះក៏ដូចជាសពមួយដងជប៉ុនបានចេញមុខប្រឆាំងយ៉ាងដាច់អហង្ការលើលំហាត់សឹករបស់កូរ៉េខាងត្បូងដោយចាត់ទុកជាទង្វើដែលមិនអាចទទួលយកបានទេតែលោក Choi Han-so អ្នកនាំពាក្យក្រសួងការពារជាតិកូរ៉េខាងត្បូងបានថ្លែងថាលំហាត់សឹកការពារទីប្រជុំកោះដុកដូជាលំហាត់សឹកធម្មតាក្នុងគោលដៅទប់ស្កាត់ការចូលឈានពានពីកម្លាំងខាងក្រៅសូមជម្រាបជូនថាទំនាក់ទំនងរវាងកូរ៉េខាងត្បូងនិងជប៉ុនដែលប្រកាន់របបប្រជាធិបតេយ្យសេដ្ឋកិច្ចទីផ្សារនិងជាសម្ព័ន្ធមិត្តរបស់អាមេរិកដូចគ្នាកំពុងបន្តអាប់អួរដោយការវិវាទប្រវត្តិសាស្ត្រនិងដែនដីលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ Angela Merkel បានស្រុះស្រួលនៅរសៀលថ្ងៃច័ន្ទជាមួយគណៈបកសង្គមគ្រឹះសាសនា CSU ដែលជាដៃគូក្នុងរដ្ឋាភិបាលចម្រុះពង្រឹងនយោបាយអន្តរប្រវេសន៍ជាការសម្របសម្រួលគ្នាក្នុងក្តីសង្ឃឹមថានៅថ្ងៃទី28និង29ខែមិថុនាខាងមុខនេះឱកាសបើកជំនួបកម្ពុជាសហភាពអឺរ៉ុបនឹងរកឃើញកិច្ចព្រមព្រៀងដោះស្រាយវិបត្តិអន្តរប្រវេសន៍អៀងសុកមាញ់លំអិតព័ត៌មានស្ថានភាពនយោបាយនៅអាល្លឺម៉ង់មានភាពពុះកញ្ជ្រោលខ្លាំងណាស់នៅថ្ងៃច័ន្ទនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលជាប្រធានគណៈបកសង្គមគ្រឹះសាសនា CSU បកជាដៃគូក្នុងរដ្ឋាភិបាលចម្រុះអាល្លឺម៉ង់បានដាក់អវសានវិទ្យាកំណត់ជោគត្រឹមតែ2សប្តាហ៍ឲ្យលោកស្រីនាយករដ្ឋមន្ត្រីចរចារកដំណោះស្រាយជាមួយនឹងអឺរ៉ុបស្ដីអំពីវិបត្តិអន្តរប្រវេសន៍ឲ្យឃើញបើពុំនោះទេអាល្លឺម៉ង់នឹងចាប់បណ្ដេញនៅរាល់ជនភៀសខ្លួនទាំងឡាយណាដែលមានឈ្មោះក្នុងបញ្ជីចូលតាមអ៊ីតាលីឬក៏ក្រិចឬក៏បណ្ដាប្រទេសជាសមាជិកអឺរ៉ុបផ្សេងទៀតចំណែកឯជនភៀសខ្លួនដែលអាជ្ញាធរអាល្លឺម៉ង់បានបដិសេធមិនឲ្យសិទ្ធិជ្រកកោនហើយក៏នឹងត្រូវចាប់បញ្ជូនចេញទៅវិញភ្លាមដែរចាប់ពីខែកក្កដាទៅអវសានវិទ្យានេះត្រូវបានលោកស្រី Merkel ច្រានចោលភ្លាមពីព្រោះយល់ថាអាល្លឺម៉ង់មិនអាចបិទព្រំដែនជាស្វ័យប្រវត្តិប្រឆាំងនឹងអ្នកដាក់ពាក្យសុំសិទ្ធិជ្រកកោនបានឡើយបើទោះបីជាជំនួបកម្ពុជាអឺរ៉ុបត្រូវបរាជ័យក៏ដោយប៉ុន្តែលោកស្រីបានព្រមសម្របសម្រួលនយោបាយរដ្ឋបន្តឹងអន្តរប្រវេសន៍ដោយត្រូវឲ្យបករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងបកសម្ព័ន្ធប្រជាធិបតេយ្យរបស់លោកស្រីធ្វើការរួមគ្នាទើបអាចចាត់ចែងបញ្ហាអន្តរប្រវេសន៍បានប្រសើរឡើងនិងអាចកាត់បន្ថយទាំងចំនួនជនត្រូវចូលមកក្នុងទឹកដីអាល្លឺម៉ង់ទៀតសម្រាប់លោកស្រី Merkel បើអាល្លឺម៉ង់ហ៊ានបណ្ដេញអន្តរប្រវេសន៍ដោយគ្មានហេតុផលនោះអឺរ៉ុបទាំងមូលនឹងត្រូវដួលធ្វើតាមជាក់ជាពុំខានអន្តរប្រវេសន៍នឹងក្លាយទៅជាវិបត្តិជាតិនិងវិបត្តិអឺរ៉ុបឬក៏អាចនិយាយបែបផ្សេងថាអឺរ៉ុបរួបរวมឬក៏ប្រឆាំងគ្នាដោយស្រ័យលើអាល្លឺម៉ង់ពេលនេះហើយសូមបញ្ជាក់ថាក្រោយការបោះឆ្នោតសភាហើយនិងដើម្បីជៀសវាងការជាប់គាំងនយោបាយគណៈបក CSU និង CDU បានចាប់ដៃគ្នាបង្កើតរដ្ឋាភិបាលចម្រុះសពថ្ងៃក៏ប៉ុន្តែបកអភិរក្សស្ដាំនិយមដូចគ្នាទាំងពីរនេះមាននយោបាយអន្តរប្រវេសន៍ខុសគ្នាស្រឡះបករបស់លោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃធ្លាប់បានប្រឆាំងនឹងសេចក្តីសម្រេចចិត្តទទួលយកជនភៀសខ្លួនរបស់លោកស្រី Merkel កាលពីឆ្នាំ2015ម្ដងហើយម្យ៉ាងវិញទៀតគណៈបកនេះត្រូវការបង្ហាញជំហរដាច់ខាតខ្លាំងក៏ព្រោះតែការបោះឆ្នោតតំបន់កាន់តែខិតជិតចូលមកដល់គណៈបកមិនចង់ឃើញបកស្ដាំនិយមជ្រុលឈ្នះដូចនៅអ៊ីតាលីឬក៏អូទ្រីសទេអង្គការក្រៅរដ្ឋាភិបាលមួយដែលឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសស៊ីរីហៅកាត់ថា OSDR បានគូបញ្ជាក់ឲ្យដឹងថាកងកម្លាំងគាំទ្ររបបស៊ីរីចំនួនយ៉ាងតិច52នាក់ដែលក្នុងនោះ30នាក់ជាជនជាតិអ៊ីរ៉ាក់និង16នាក់ជាជនជាតិស៊ីរីបានស្លាប់នៅក្នុងការវាយប្រហារតាមអាកាសមួយប្រឆាំងទៅលើទីតាំងនានានៃរបបដាម៉ាស់កាលពីយប់ម្សិលមិញនៅតំបន់ Al-Hari ភាគខាងកើតស៊ីរីចំណែកទីភ្នាក់ងារព័ត៌មានផ្លូវការស៊ីរីសាណាវិញបានអះអាងថាការវាយប្រហារនោះគឺធ្វើឡើងដោយកងទ័ពសម្ព័ន្ធមិត្តដឹកនាំដោយអាមេរិកប៉ុន្តែអាមេរិកបានបដិសេធនេះបែរណេតជូនព័ត៌មានកងសម្ព័ន្ធមិត្តអន្តរជាតិដែលធ្វើការវាយប្រយុទ្ធប្រឆាំងនឹងពួកជីហាតអ៊ីស្លាមចូលនិយមនៅស៊ីរីក្រុមការដឹកនាំរបស់ទីក្រុង Washington បានបដិសេធនៅថ្ងៃច័ន្ទម្សិលមិញថាកងទ័ពរបស់ខ្លួនពុំបានដឹកនាំការវាយប្រហារតាមអាកាសប្រឆាំងទៅលើទីតាំងនានារបស់លោកអាសាដនៅភាគខាងកើតប្រទេសស៊ីរីនោះទេ
គឺជាការវាយប្រហារមួយដ៏សែនសាហាវនិងសម្លាប់មនុស្សយ៉ាងច្រើនបំផុតពុំធ្លាប់មានឡើយមកទល់ពេលនេះហេតុការណ៍នេះបានកើតឡើងនៅក្នុងតំបន់ Al-Hari ដែលស្ថិតនៅភាគខាងកើតនៃក្រុង Bukamal ជិតព្រំដែនប្រទេសអ៊ីរ៉ាក់ក្នុងខេត្ត Deir ez-Zor ដែលជាជង្រុកសម្បូរទៅដោយប្រេងកាតរបស់ប្រទេសសេរីគួររំលឹកថាកងប្រដាប់អាវុធប្រជាធិបតេយ្យសេរីដែលគាំទ្រដោយប្រទេសអាមេរិកនិងកងកម្លាំងរដ្ឋាភិបាលសេរីដែលគាំទ្រដោយប្រទេសរុស្ស៊ីបានដឹកនាំការវាយលុកដោយដាច់ឡែកពីគ្នានៅក្នុងការប្រហារប្រឆាំងទៅនឹងក្រុមយីហាតនៃអង្គការរដ្ឋអ៊ីស្លាមនៅក្នុងចំណោមជនរងគ្រោះនៅក្នុងការវាយប្រហារតាមអាកាសកាលពីយប់ថ្ងៃអាទិត្យមុននោះបើយោងតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សនៅសេរី OSDH 30 នាក់ជាជនជាតិអ៊ីរ៉ាក់ចំណែកកងកម្លាំងសម្ព័ន្ធជាតិអន្តរជាតិវិញបើទោះបីជាបានបដិសេធថាខ្លួនមិនបានជាប់ពាក់ព័ន្ធនៅក្នុងការវាយប្រហារខាងលើនេះក្តីក៏បានទទួលស្គាល់ដែរថាខ្លួនបានជ្រាបពីវត្តមាននៃការវាយប្រហារនោះការវាយប្រហារដែលបានសម្លាប់និងធ្វើឲ្យរងរបួសដល់ពួកយុទ្ធជនកាតេបអេបូឡាជាច្រើនអ្នកផងដែរដែលជាកងប្រដាប់អាវុធអ៊ីរ៉ាក់និកាយអ៊ីស្លាមស៊ីអ៊ីតនិងដែលឧបត្ថម្ភដោយសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ដែលជាសម្ព័ន្ធមិត្តរបស់ទីក្រុងដាម៉ាស់សូមបញ្ជាក់ថាតំបន់ Al-Hari ដែលស្ថិតនៅជិតព្រំដែនអ៊ីរ៉ាក់ក្នុងខេត្ត Deir ez-Zor គឺជាទីលានវាយប្រយុទ្ធគ្នាដ៏សែនសង្ស័យបំផុតចាប់តាំងពីច្រើនថ្ងៃកន្លងមកហើយរវាងកងទ័ពគាំទ្ររដ្ឋាភិបាលសេរីនិងក្រុមយុទ្ធជនប្រដាប់អាវុធជីហាតរបស់អង្គការរដ្ឋអ៊ីស្លាមពួកជីហាតដែលបានចេញពីផ្នែកនេះបានធ្វើការវាយលុកយកបានសង្កាត់នានាផ្សេងទៀតនៅជុំវិញអតីតដែនអំណាចរបស់ខ្លួននៅតំបន់ Bukamal កាលពីថ្ងៃទី8 មិថុនាមុននេះមុននឹងត្រូវកងកម្លាំងទ័ពសេរីនិងបកព័ន្ធរបស់ពួកគេវាយរុញច្រានចេញវិញនៅថ្ងៃច័ន្ទម្សិលមិញនៅរុស្ស៊ីមានការប្រមូលហត្ថលេខាពីអ្នកស្រុកតវ៉ាជាង 1.5 លាននាក់ដែលសម្រាប់ចុះនៅលើញត្តិប្រឆាំងនឹងការដំឡើងវ័យពលរដ្ឋសម្រាប់ចូលរដ្ឋស្រែកការដំឡើងដែលរដ្ឋាភិបាលបានប្រកាសក្នុងសប្តាហ៍មុនហើយក៏ជាលើកទី1បើគិតក្នុងអំឡុងពេលជិត90ឆ្នាំកន្លងមកនេះសូមស្ដាប់កាយជាយ៉ាថ្ងៃប្រហោះ14មិថុនាការដែលនៅសល់ប៉ុន្មានម៉ោងដល់ពិធីបើកការប្រកួតបាល់ទាត់ពិភពលោកនៅរុស្ស៊ីរដ្ឋាភិបាលបានប្រកាសធ្វើកំណែទម្រង់ប្រព័ន្ធសោធននិវត្តន៍ទ្រង់ទ្រាយធំប៉ះលើសមិទ្ធផលសង្គមដែលពលរដ្ឋទទួលបានតាំងពីសម័យសូវៀតមកហើយដែលលោកប្រធានាធិបតី Vladimir Putin តែងជៀសវាងដោយព្រឹត្តព្រៀនមិនប៉ះពាល់ទេរហូតមកទល់ឥឡូវក្នុងឆ្នាំ1932រដ្ឋអំណាចសូវៀតបានកំណត់ថាបុរសចូលរត្រែតគឺក្នុងវ័យ60ឆ្នាំហើយស្ត្រីគឺក្នុងវ័យ55ឆ្នាំជាវ័យចូលរត្រែតទាបបំផុតក្នុងលោករួចតាំងពីពេលនោះមកមិនដែលមានការប្រែប្រួលឡើយកំណែទម្រង់ប្រព័ន្ធសោធននិវត្តន៍ប្រកាសដោយលោកនាយករដ្ឋមន្ត្រី Dmitry Medvedev ប្រមាណថាចាប់ពីឆ្នាំ2019ទៅដំឡើងដោយសន្សំទទួលឆ្នាំ2028វ័យសម្រាប់បុរសចូលរត្រែតលុះពីអាយុបាន65ឆ្នាំហើយសម្រាប់ស្ត្រីទទួលឆ្នាំ2034លុះពីអាយុបាន63ឆ្នាំលោក Medvedev បានពន្យល់ជាអាចថាពង្រៀនច្បាប់ស្តីអំពីកំណែទម្រង់នេះដែលនឹងត្រូវដាក់ជូនទៅជាទូមាពិភាក្សាក្នុងពេលឆាប់ៗខាងមុខតាមគោលដៅបង្កើតធនធានបន្ថែមទៀតសម្រាប់ដំឡើងប្រាក់រត្រែតដែលសពថ្ងៃស្ថិតក្នុងកម្រិតត្រឹមតែប្រមាណ€100ប៉ុណ្ណោះតាមហេតុការណ៍ជាក់ស្ដែងមានពលរដ្ឋរុស្ស៊ីជាច្រើនបន្តធ្វើការដដែលទាំងក្រោយពីដល់វ័យចូលរត្រែតហើយគេទទួលប្រាក់សោធននិវត្តន៍ក្នុងឋានៈជាចំណូលបន្ថែមក្នុងប្រទេសមួយដែលប្រាក់ខែការីករណីនៅទាបនៅឡើយចំណែកសម្ព័ន្ធសហជីពរុស្ស៊ីដែលក្នុងសប្តាហ៍មុនបានទម្លាយចេញមកនៅញត្តិតវ៉ាបានស្វែងអាងថាបច្ចុប្បន្នគ្មានមូលដ្ឋានអ្វីណានឹងដំឡើងវ័យសម្រាប់ចូលរត្រែតឡើយរីឯបញ្ហាឧណភាពថវិកានិងបញ្ហាផ្ដោតហិរញ្ញប្បទានទៅក្នុងមូលនិធិសោធននិវត្តន៍អាចដោះស្រាយតាមរបៀបផ្សេងផងញ៉ាំនេះក្នុងថ្ងៃ18មិថុនាអង្គារបានហត្ថលេខាអ្នកស្រុកជាង 1.5 នាក់ទៅហើយគ្រប់តែការស្ទង់មតិបង្ហាញថាបណ្ដាជននៅរុស្ស៊ីជំទាស់នឹងការដំឡើងវ័យចូលរត្រែតបាតុកម្មប្រឆាំងបានប្រព្រឹត្តទៅក្នុងថ្ងៃសៅរ៍និងថ្ងៃអាទិត្យកន្លងទៅនៅតាមក្រុងជាច្រើននៃប្រទេសប៉ុន្តែសិទ្ធិធ្វើបាតុកម្មឥឡូវត្រូវអាជ្ញាធររឹតបន្តឹងដោយមកពីការប្រកួត World Cup 2018ដែលនឹងចប់ទៅនៅរុស្ស៊ីលុះនៅថ្ងៃ15កក្កដាតុលាការអាហ្សង់ទីននៅថ្ងៃច័ន្ទបានកាត់ទោសម្នាក់ម្នាក់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតដោយសារតែបានសម្លាប់មេដឹកនាំក្រុមអ្នកកែភេទម្នាក់
ตลาดการกรุงบูโนเอเรสบานกัดตกบรอวัยมาให้ปรำช้ำชมูกาเบรียลมาริโนปีบัดมนุษย์เพียรดาวกาสอักเปิมเนี่ยกายเพศจีสตรีและนิจิการรำลบเลยสิทธิ์เพลิงเพศทุนทูนิจิประวัติศาสตร์ได้อาจองตินโยฉบับประอังอัตสัญญาเนี่ยกายเพศมากัดตกกรุงตลาดการกลุ่มนักจุนทาจนจับจารุณีบานวิประหารโดยโยกับบัดจากสตรีจีจนโรงครูจำนวนดับใบดองระหดดอสลับการปีไข่ตุลาชนำปีปอนดับปรำยื่นบรรจาปรมินอันตรายดาวในใจปีรัฐบาลในการประกวดบาลตรวจเป็นรางวัลพิภพโลกเวิลด์คัพได้กำปงแต่เวลาในประเทศรัสเซียมันมีรัฐบาลสมานุเตยจุดมันคือเมียนแต่แหนแช่ในแหนจังในขนมปูลซุยแอดบานประกวดแช่กระคังตะบกในรัฐบาลมุ่ยตัวหนึ่งโซนจุดในขนมปูลเช่เบลซิกบานประกวดแช่ดัชเลกรมปานามาในรัฐบาลใบตัวหนึ่งโซนขณะได้ในขนมปูลเช่โดยที่คืออังเลบานประกวดแช่ตุยเนซีในรัฐบาลปีตัวหนึ่งมวยในจุดนี้หนึ่งมีการประกวดสัมสัมบรรทุกขนมปูลอาสหนึ่งปูลอาที่บรรทอติดได้กระทำขนมปฏิกัมพูชีเวลีมังปรำปีจบโคลอมบีเตอร์ประกวดจิมวยญี่ปุ่นขณะโปโลนเตอร์ประกวดจิมวยเซเนกัลในเวลีมังดับจบไฮโรซิมิจักเตะเตอร์ประกวดเชิงตีปีจิมวยเอซิดในเวลีมังมวยรุมลงอัตริปัจจุบันรังอันตรจิต AFE 92 เมกะเฮิรตซ์ในพนมเปิ้ง1 เสียงเรียบ94.5 เมกะเฮิรตซ์ในบัดดัมบองกองปงจ้ำ1 คร่องประเสริฐลงในนี้กองปงสตาร์การใช้การวิธีฟอร์มีระยะเป็นมือเมาส์ระบอบวิชุบรังอันตรจิต AFE ที่มันตอนนี้ลงในนี้ในบันตามดำสดับในนิติปฏิการกัมพูชีประจำថ្ងៃได้ซึ่งที่เรียกบานเรียบจำสิกเรริกาปีคณะปะริชินิยมนักกล่าวอปะตะเวะให้เลยสมดัติกรมเปรนิติจักรณะประกาศพิภพโลกกุศลจิราสมจุคลุนอันตรากรมปีปัจจุบันอภิบในขนมประเทศตุรกีถ้าตั้งให้ระไว้บานเชียโลกเออร์โดกันหักบานแผลโกดในกรุงยุทธนิการสำหรับการบัชนาในไงตีมาไพ่บุญคันมิถุนายจำนวนนิติจักรณะซาปอร์มีในไงนี้คือการเรียบจำชุดดาวซึ่งเพียร์ให้จงมันจับลงในได้ในวันสดับในนิติประวัติศาสตร์ขมายระบอบวันดีก่อนได้ในไงนี้มีเจอัมพีกับใบบัตรในสาธารณรัฐขมายปฏิกากัมพูชีประจำไทยมนตรีจอนปูคณะปะฝนสมปิดบานทลายท้าคณะปะฝนสมปิดบานสนาแต่อัญญาโทมีสมัติการรุ่งหายนำไปทัวร์การสืบสังเกตเลออปะตะเวะหายกรุษราชราจอการปิดไงติดับปรำปีไทยมิถุนาเตยเลอกระบวนรถยนต์สำนักกรมแพร่ประทินคณะปะฝนสมปิดได้เพื่อเอาประอ่องลงระบุทงนให้แนมันเลี้ยงบานตัวต้นมรณะพิบต้นตำแหน่งดีคณะปะก็มีคณะกรรมการมวยดับไปรีบจำดอกไซกิจการระบคณะปะคณะในการบอชนาจัดเชียนโจมาดอลสัมสับสิกเรริการระบซึ่งพิเรการปิดงานที่ดับปรำปีไข่มิถุนาขบวนรถยนต์ระบอบสำนักกรมเปรียบานปะตงเกิดจมวยรถยนต์ชนุดดักเนะดำน้ำมวยกรึงหาดกาขังเลนี้บานการล้างในเรือเพลย์เจลิบูนจนหลักกิโลเมตรปีร้อย1 ปีร้อยมวยสตัดนักนองสตรอกเปรย์นกขาดเปรเซนุในบัตตามลูกจูนเรนส์นองการนกบาลขาดเปรเซนุหาดกากรุธนาจราจรนี้บานบันดาลออยสำนักกรมเปรียนโรดามรานารัตเป็นประเทศคณะปะฟุ้นสินปัจเรืองระบุทงุนหอยเนี่ยมันเองอุกพละบานตัวตูมรณะพีบเนี่ยนองปีคณะปะฟุ้นสินปัจบานไปเจ้าปราบบัญชุบรางอันตรจิตทางสำนักกรมเปรียตระบานบรรจุนตบชีบาในกราบประเทศยื่นมันมียื่นบานตลกเป็นจากประเทศนะบ้านประดันตันเจ้าอย่างเป็นตัวยื่นแต่การจะเด็กจริงๆพักไอ้เต้มันจะการกระทำยื่นไปจูนลูกอยากไปเลื่อนติดระบบให้วิจักเลื่อนติดเนี่ยลูกยูฮอกกรีมันใจจอนคู่คณะปะฟุ้นสินไปลูกคนได้คนแต่ลูกในดันทวนในยี่บานไอ้บ้านยืมบานดับลูกเจงปีน้องปิ้งเติมบังคอหวยหายแล้วลูกกระพงในตัวกาแค่ตอนปีเป็ดจุดนี้ได้บังคอลูกยูฮอกกรีมันใจจอนคู่คณะปะฟุ้นสินไปบ้านอัมพิวนิ้วเอามีการสืบอังเกตอัดบานหมอดจัดจุ่มปูกรณีกรุธนะหมกลือกบุญรถยนต์ระบบสำนักกรมเปรียยืมสมอัญญาโทเรียรัฐาภิบาลที่ใส่ตัวมหาเตยนึงตัวการซื้อบังคับอัดบานหมอดจัดไปตีพัดลำปีกรุธนะจราจรนี่ปีดูมีการไล่แมนตึกกรรมดอนตีนี่จีเรื่องที่ใบกับพวกบุญรถยนต์ระบบสำนักกรมเปรียจะให้สมซื้อบังคับใครเวียนเรื่องไอเวียนในใครลำปีอุปถัมภ์แห่ยืมกูมันโจคือบังคับเรื่องนั้นได้ยืมนั้นได้ปันใจซื้ออย่างนั้นทำไปเอาเวียนผลลื้อเอาก็ยุติธรรมทำไปยุติธรรมจุดลงตัว
សង្ស័យចឹងហើយប៉ុន្តែជាសងនឹងការទិញអង្កេតពុទ្ធកតវាលើស្អីពីព្រោះគ្រោះថ្នាក់2ដងដែលសម្ដេចក្រមព្រះឆ្លងកាត់នេះគឺត្រូវដោយរថយន្តបើកមកពីមុខចំឡាន20វាប៉ះចំឡានសម្ដេចក្រមព្រះអានេះជារឿងដែលយើងត្រូវគិតមិនមែនឡានមានតែមួយទេ ករណីគ្រោះថ្នាក់មកលើក្បួនរថយន្តរបស់ព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចបានកើតឡើងខណៈដែលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅសល់ប្រមាណ40ថ្ងៃទៀតប៉ុណ្ណោះបើតាមលោកយូហុកគ្រីនឹងមានគណៈកម្មការមួយទៀតរៀបចំដោះស្រាយកិច្ចការរបស់គណៈបកយើងមានយន្តការរបស់លោកក៏សម្ដេចក្រមព្រះលោកប្រើយន្តការមួយមានគេហៅក្រុមគណៈកម្មការដោះស្រាយកិច្ចការទូទៅរបស់គណៈបកមានខ្ញុំជាប្រធានហើយដើមប៉ៅបន្ទឺហើយដើមញ៉ាប់ហ៊ុនចិនហើយដើមយមសវិអគ្គលេខាធិការនិងហើយដើមបានផាណាជាលេខាធិការគណៈកម្មការ5នាក់នេះជាគណៈកម្មការមួយដែលចាត់កិច្ចការទូទៅលោកអានសវណ្ណរាអ្នកវិភាគនយោបាយបានបង្ហាញការយល់ឃើញថាករណីនេះអាចធ្វើឲ្យប្រជាពលរដ្ឋអាណិតអាសូរព្រះអង្គហើយនឹកឃើញសម្ដេចក្រមព្រះឡើងវិញយើងនៅគណៈបកហ៊ុនស៊ិនកន្លងមកវាបាត់គេហៅថាស្មារតីនៃការគ្រប់គ្រងពីប្រជាពលរដ្ឋច្រើនដោយសារតែប្រជាពលរដ្ឋច្រើនបាត់ជំនឿប៉ុន្តែសម្រាប់ពលរដ្ឋដែលជាចាស់ជំនាន់ចាស់គឺគាត់នៅមាននៅហៅថាការស្រឡាញ់ការជឿជាក់ទៅលើគណៈប្រព័ន្ធរបស់ព្រះមហាក្សត្រនរោត្តមសីហនុហើយទ្រង់រ៉ាន់រឹកក៏ជាកូនរបស់សីហនុនរោត្តមសីហនុអញ្ចឹងគឺមានការជាប់ពាក់ព័ន្ធទៅម្យ៉ាងទៀតហើយហ្នឹងជាមានព្រឹត្តិការណ៍ការពីចំហ្នឹង7ហ្នឹង7មីនាហ្នឹងមានគ្រោះថ្នាក់ចរាចរណ៍មួយនៅតាមទៅជា4ហ្នឹងព្រោះឲ្យអ្នកនាងអឡាហ្នឹងទទួលមកដាក់ពីនេះក៏ជាហេតុផលមួយស្អាតជាប់គ្នាហើយមានមុនព្រឹត្តិការណ៍នៃការយ៉ាងតែយុទ្ធនាការនៃការបោះឆ្នោតជើងម្ដងអញ្ចឹងហេតុការណ៍ហ្នឹងក៏វាជាអាចជួយគេហៅថាពញ្ញាអារម្មណ៍ស្មារតីប្រជាពលរដ្ឋដែលកន្លងមកថាដូចជាផ្លិចទ្រង់រណរដ្ឋហើយនេះសម្ដេចតែស្រីនៃក្រុមព្រះឬជាគណៈបព្វហ៊ុនស៊ិនទាំងអាចនឹកឃើញខ្លះហើយមានការនឹកអាសូរមានការនឹករលឹកអីអាចការបោះឆ្នោតនេះនេះមកមានការស្ដីនៅប្រណីថាជាគណៈបព្វហ៊ុនស៊ិនអាចមានការចាប់អារម្មណ៍ច្រើនជាងមុនតិចអ្នកតាមដានការបោះឆ្នោតលោកយឿនសុធារាថាករណីគ្រោះថ្នាក់លើសម្ដេចក្រមព្រះនាពេលនេះអាចនឹងប៉ះពាល់ដល់គណៈបកហ៊ុនស៊ិនប៉ិចដែរដោយសារតែវាថារឿងបត្តិវាហេតុវាដាច់ដライតែថាវាជារឿងបុគ្គលវាដាច់ដライពីរឿងសាធារណៈគាត់ប៉ុន្តែសម្រាប់គណៈបកហ៊ុនស៊ិនប៉ិចទ្រង់រ៉ាន់រឹកគឺជាមនុស្សសំខាន់ជាពីគាត់ទាំងជាអ្នកដឹកនាំសំខាន់នៅក្នុងបកហើយទាំងជាគណៈបកហ៊ុនស៊ិនប៉ិចអត់មានថ្នាក់ដឹកនាំសម្រាប់ទៀតទេរដូវឃោសនារបស់ឆ្នោតនឹងគៀកដល់ពេលឆាប់ៗនេះហើយគឺគណៈបកហ៊ុនស៊ិនប៉ិចថាដូចជាបាត់បង្គោលមួយដ៏សំខាន់សម្រាប់គណៈបកហើយដែរគណៈបកនេះមើលទៅថាអាចនឹងជាគណៈបកមួយសំខាន់ដែរដែលចូលរួមគូប្រជែងក្នុងការបោះឆ្នោតឆ្នាំ2018ខាងមុខទោះបីជាទ្រង់ស្ថិតនៅក្នុងស្ថានភាពលំបាកប៉ុន្តែបើលោកនៅជាអ្នកមានសុខភាពល្អអាចជួបជុំជាមួយនឹងអ្នកគ្រប់គ្រងបានដល់ចុះតាមខេត្តតាមមណ្ឌលដើម្បីឃោសនាបោះឆ្នោតបាននៅពេលដែលឃោសនាបោះឆ្នោតវាជាការល្អមួយដែរវាជាការបង្ហាញមួយទៅដល់អ្នកគ្រប់គ្រងពីជំនឿចិត្តរបស់អ្នកគ្រប់គ្រងតែពេលដែលលោកមានបញ្ហាទៅអាចនឹងអត្តមានរូបលោកlại khúc xa để làm tôi một lần mỗi trong bị ai thì cả bác quan là cái đặc biệt không xung quanh đây លោកមនិតនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមលើកឡើងថាករណីនេះមិនប៉ះពាល់ដល់ប្រជាប្រិយភាពរបស់គណៈបកហ៊ុនស៊ិនប៉ិចនោះទេខ្ញុំគិតថាដូចជាមិនមានអីពាក់ព័ន្ធគ្នាទេបាទហើយសំខាន់ខ្ញុំក៏សូមចូលរួមសោកស្ដាយនៅគ្រោះថ្នាក់ដែលវាកើតឡើងពីរដងរួចមកហើយណាសម្រាប់សម្ដេចក្រមព្រះហ្នឹងគួរថាតោដែរហើយដល់ត្រង់នេះក៏ត្រូវព្រះទីវាហ្នឹងក៏ត្រូវជួបថ្នាក់ទៀតណាបាទខ្ញុំមានការសោកស្ដាយមែនទែនហើយចូលរួមមកដាក់ទុកបាទប៉ុន្តែជាមើលទៅក៏ដូចជាមិនមានអីដែលត្រូវប៉ះពាល់ទៅលើប្រជាប្រិយភាពរបស់គណៈបកហ៊ុនស៊ិនប៉ិចមកណាបើជាមើលទៅសម្រាប់សម្ដេចក្រមព្រះក៏មិនសូវជាមានប្រជាប្រិយភាពប្រមាណជាមួយនឹងអ្នកគ្រប់គ្រងឬក៏សាធារណជនទូទៅទេណាលោកយូហុកគ្រីមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចបានលើកឡើងថាករណីគ្រោះថ្នាក់នេះមិនមានជះឥទ្ធិពលអ្វីច្រើនទេលើគណៈបកហ៊ុនស៊ិនប៉ិចខ្ញុំយល់ផ្ទុយទៅវិញទេខ្ញុំយល់ថាបើយើងធ្វើការជាទូទៅយ
យើងខាត់ប្រថុយអាកាសជាអត្តពលនឹងឲ្យបានពីព្រោះរាហាក់ដូចជាបង្ហាញសមានចិត្តលើសម្ដេចព្រះព្រះច្រើនអញ្ចឹងខ្ញុំគិតថាដោយសារសមានចិត្តនេះខ្ញុំថាបើមានការជាអត្តពលជាអីទៅលើនេះក៏មិនច្រើនដែរព្រោះឥឡូវវាទីសមានចិត្តពីវិជាបរដ្ឋនៅតាមមូលដ្ឋានមកច្រើនជាងបាត់បងច្រើនជាងហើយចំពោះការបោះឆ្នោតនាពេលខាងមុខនេះលោកអែមសុវណ្ណារាអ្នកវិភាគនយោបាយបានលើកឡើងថាកន្លងមកគណៈបកហ៊ុនស៊ិនប៉ិចមានចំណុចខ្លាំងរបស់ខ្លួនដែរចំណុចខ្លាំងរបស់គណៈបកហ៊ុនស៊ិនគឺដោយសារតែព្រះអង្គជាគេហៅថាខ្សែសារលោករបស់អតីតព្រះមហាវីរក្សត្រហើយដែលជារាជស្មារតីជាច្រើនផ្ដល់តម្លៃឲ្យព្រះអង្គដែលព្រះអង្គបានសន្និដ្ឋានឲ្យជាច្រើនមានអភិភាពដូចជាឯករាជ្យជាតិគឺជាការនៃក្រែងឈ្នះប្រសាទក្រែងនេះជាស្នាដៃមួយចំនួនហើយនៅសម័យព្រះអង្គមានការរីកចម្រើននេះជាគេមរតកដែលសរសឹកហើយក៏ប៉ុន្តែគាត់ណាកូនចៅរបស់ព្រះអង្គនៅជំនាន់ក្រោយធ្វើវាសម្បានល្អឬទៅធ្វើឲ្យមានការគ្រប់គ្រងដូចជាអតីតកាលអញ្ចឹងគាត់ថាវាជាស្នាដៃចំណុចខ្លាំងមួយលោកយាងសុធារាអ្នកតាមដានការបោះឆ្នោតក៏បានកត់សម្គាល់ឃើញពីចំណុចខ្លាំងរបស់គណៈបកនេះផងដែរគណៈបកហ៊ុនស៊ិនប៉ិចពីដើមឡើយគឺប្រកាសនាមរបស់សម្ដេចព្រះនរោត្តមសីហនុព្រះវិក្សត្រនៃប្រជាជាតិកម្ពុជាយើងលោកបានកសាងកិត្តិយសច្រើនសាងកិត្តិយសច្រើនសម្រាប់គណៈបកហ៊ុនស៊ិនប៉ិចទាំងមូលតែក្រោយមកគណៈបកនេះបានបែកផ្ទៃក្នុងយ៉ាងច្រើនហើយនឹងមានបញ្ហាជាច្រើនហើយសម្ដេចព្រះនរោត្តមបាននេះក៏ត្រូវបានគេចាត់ទុកថាជាតួអង្គមួយសំខាន់ដែលធ្វើឲ្យមានការធ្លាក់វិជាប្រយោជន៍របស់គណៈបកក្នុងជួរគណៈបកហ៊ុនស៊ិនប៉ិចដែរតួអង្គសំខាន់នៅក្នុងគណៈបកហ៊ុនស៊ិនប៉ិចបើទោះបីជាទ្រង់រ៉ាន់រិទ្ធលោកមានបកតនាមរបស់លោកធ្លាក់ចុះបន្តិចមែនប៉ុន្តែលោកនៅតែជាបុគ្គលសំខាន់សម្រាប់គណៈបកសម្រាប់គណៈបកហ៊ុនស៊ិនប៉ិចលោកជាអ្នកជ្រោមជ្រែងតរៀងមកបើទោះបីជាពិចារភាពនៃគណៈបកនេះធ្លាក់ចុះម្ដងតិចរហូតដល់ទៅអស់គណៈក្តីនៅឆ្នាំ2017គណៈបកហ៊ុនស៊ិនប៉ិចត្រូវបានអ្នកគាំទ្រអតីតគណៈបកសង្គ្រោះជាតិធ្វើការរិះគន់ខ្លាំងបន្ទាប់ពីគណៈបកនេះបានទទួលយកអាសនៈរបស់គណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលកម្ពុជាប្រកាសរំលាយនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាថ្ងៃទី29ខែកក្កដាខាងមុខនេះគណៈបកហ៊ុនស៊ិនប៉ិចក៏បានដាក់បេក្ខភាពតំណាងរាស្ត្ររបស់ខ្លួនចូលរួមប្រកួតប្រជែងផងដែរស្ដាប់ព័ត៌មានតនហេតុការណ៍របស់វិទ្យុបារាំង AFE 1ម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីម៉ោង 4:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំង AFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកកម្មវិធីនេះសហការឧបត្ថម្ភដោយស្តាបាំផលិតនៅប្រទេសហូឡង់ជំនាញព្យាបាលសន្លាក់និងសាច់ដុំធ្វើឲ្យការហាត់ប្រាណឬលេងកីឡាមានផែនការត្រឹមត្រូវប្រើមុនពេលអំឡុងពេលនិងក្រោយពេលលេងកីឡាស្តាបាំមានច្រើនប្រភេទដូចជាប្រេងកូឡាកៅអៀកស្ប្រៃ gel lotion ប្រេងរឹតកញ្ចប់ត្រជាក់និងបំពង់ហឺតស្រីវិញយូលេងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011-816-222និង 010-816-222ប៉ាណាដូលអេក្ស្ត្រាជាថ្នាំសម្រាប់បំបាត់ការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដោយមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំប៉ាណាដូលអេក្ស្ត្រាពិតប្រាកដសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ISI ផាមផលិតផលសង្កេតពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាទំនើបជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ស្រោបអាលូមីញ៉ុមនិងស័ង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI ផាមជាប់ធន់ជានិរន្តរ៍ ISI ផាមផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅក្នុងប្រទេសទូគីការបោះឆ្នោតប្រធានាធិបតីនិងការបោះឆ្នោតសភាមូលអាណត្តិនឹងត្រូវរៀបចំនៅថ្ងៃទី24ខែមិថុនាចុងសប្តាហ៍នេះ
លោកប្រធានាធិបតីផុតអាណត្តិអឺដូហ្គានដែលគេស្គាល់ថាជាអ្នកកាន់អំណាចកណ្ដាប់ដៃត្រូវបានគេមើលឃើញថាហាក់កំពុងតែជួបការលំបាកក្នុងការជំនះនិងអូសទាញអ្នកបោះឆ្នោតឲ្យគាំទ្រលោកសូមជម្រាបជូនថាតាំងពីបានឡើងសោយរាជលើឆាកនយោបាយទុកគីជាង15ឆ្នាំកន្លងមកលោកអឺដូហ្គាននិងគណៈបករបស់លោកតែងបានទទួលនូវជ័យជំនះនៅគ្រប់ការបោះឆ្នោតទាំងអស់ចុះហេតុអ្វីបានជានៅក្នុងការបោះឆ្នោតនាថ្ងៃទី24ខែមិថុនាខាងមុខមនុស្សខ្លាំងទូគីរូបនេះបែរជាកំពុងធ្លាក់កូដទៅវិញសូមស្ដាប់បទអន្តរាគមន៍របស់គូចគុនធីរ៉ាកាន់តំណែងតាំងពីឆ្នាំ2003ក្នុងនាមជានាយករដ្ឋមន្ត្រីរួចបន្តជាប្រធានាធិបតីលោកអេរដូហ្គានបានសោយរាជតែម្នាក់ឯងដោយគ្មានគូប្រជែងឬបានកំចាត់គូប្រជែងដោយមិនញញើតដៃក្នុងរយៈពេល15ឆ្នាំកន្លងទៅនិងជាមួយទេពកោសល្យនៃការនិយាយស្ដីគ្មានគូប្រៀបលោកអេរដូហ្គាននិងគណៈបកអ៊ីស្លាមអភិរក្សនិយមរបស់លោកតែងទទួលបានជ័យជំនះនៅសឹងគ្រប់ការបោះឆ្នោតទាំងអស់ការនិយាយយ៉ាងដូចនេះមិនមែនដោយសារតែទូគីគ្មានបេក្ខជនប្រឆាំងឬគណៈបកប្រឆាំងទេតែដោយសារតែបេក្ខជនប្រឆាំងមិនសូវហ៊ានចេញមុខតតាំងខ្លាំងទល់នឹងលោកអេរដូហ្គានក្រុមបកប្រឆាំងមិនបានរួមដៃគ្នានិយាយសម្លេងតែមួយឬមួយក៏បានទទួលរងការគៀបសង្កត់ជាដើមនៅក្នុងការបោះឆ្នោតលើកនេះដែលជាការបោះឆ្នោតមុនអាណត្តិលោកអេរដូហ្គានសង្ឃឹមពង្រឹងអំណាចផ្ទាល់ខ្លួននិងអំណាចនីតិប្រតិបត្តិដោយផ្អែកលើលទ្ធផលនៃការបោះឆ្នោតប្រជាមតិក្នុងឆ្នាំ2017នៅក្នុងប្រព័ន្ធអំណាចថ្មីដែលអនុម័តតាមការបោះឆ្នោតប្រជាមតិរូបប្រធានាធិបតីនឹងមានអំណាចដាច់ខាតមួយដែលមិនធ្លាប់មានទេនៅក្នុងប្រវត្តិនៃសាធារណរដ្ឋទូគីតែអ្វីជាការកត់សម្គាល់និងដែលមនុស្សខ្លាំងទូគីរូបនេះហាក់មិនបានរងចាំនោះគឺការលេចធ្លោរូបបេក្ខជនប្រធានាធិបតីមកពីក្រុមគណៈបកប្រឆាំងចំនួន3រូបគឺលោកមូហារឹមអិនមកពីគណៈបកសាធារណរដ្ឋនៃប្រជាជនលោកសេឡាហាទីនដេមីតាសមកពីគណៈបកគូរីស្ថានដែលកំពុងជាប់ក្នុងពន្ធនាគារនិងលោកស្រីមេរ៉ាល់អាសេនីសអនុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលគេស្គាល់ជាស្ត្រីកណ្ដាប់ដៃតែគេសង្កេតឃើញថានៅក្នុងចំណោមបេក្ខជនប្រធានាធិបតីមកពីបកប្រឆាំងទាំង3រូបគឺមានតែលោកមូហារឹមអ៊ិនម្នាក់គត់ដែលកំពុងធ្វើឲ្យលោកអេរដូហ្គានញ័រជើងខ្លាំងព្រោះលោកអ៊ិនហាក់បានបដិញ្ញាចិត្តនឹងដាក់ចិត្តប្រឈមមុខទល់នឹងអេរដូហ្គានដោយមិនទុកបណ្ដោយឲ្យមនុស្សខ្លាំងទូគីរូបនេះបន្តគ្របដណ្ដប់លើឆាកនយោបាយទូគីតែម្នាក់ឯងទៀតឡើយក្រោមភ្នែកច្រមុះរបស់លោកអេរដូហ្គានលោកអ៊ិនជាគូប្រជែងស៊ីសាច់ហត់ឈាមតែម្នាក់គត់សម្រាប់តំណែងប្រធានាធិបតីពីអង្គមេទិញមួយទៅអង្គមេទិញមួយលោកអេរដូហ្គាននិងលោកអ៊ិនបានប្រើសម្ដីវាយប្រហារគ្នាឥតត្រាប្រណីជាក់ស្ដែងក្នុងថ្ងៃប្រហ័សទី14មិថុនាកន្លងទៅលោកអេរដូហ្គានបានចុះធ្វើយុទ្ធនាការវាយប្រហារលោកអ៊ិនដល់ទីក្រុងយ៉ាឡូវ៉ាដែលជាទីក្រុងកំណើតរបស់លោកអ៊ិនតែម្ដងលោកមូហារឹមអ៊ិនដែលជាតំណាងរាជអាណត្តិទី4ក្នុងទីក្រុងយ៉ាឡូវ៉ាតើគាត់បានធ្វើអ្វីខ្លះសម្រាប់ទីក្រុងមួយនេះជាការចោទសួររបស់លោកអេរដូហ្គានដោយបានឆ្លៀតរំលឹកថារដ្ឋាភិបាលរបស់លោកបានកសាងសាកលវិទ្យាល័យមួយសម្រាប់ក្រុងយ៉ាឡូវ៉ាជាការឆ្លើយបកវិញនៅមួយថ្ងៃក្រោយមកលោកអ៊ិនបានចុះធ្វើយុទ្ធនាការនៅកន្លែងដូចគ្នារបស់លោកអេរដូហ្គានដោយចោទជាសំណួរតាមបែបចំអកវិញថាតើខ្ញុំបានធ្វើអ្វីខ្លះសម្រាប់ក្រុងយ៉ាឡូវ៉ាបេក្ខជនដែលនឹងជាប់ឆ្នោតប្រធានាធិបតីគេសង្កេតឃើញជារួមថាលោកអ៊ិនបានបើកការវាយប្រហារលោកអេរដូហ្គានលើគ្រប់ផ្នែកទាំងអស់ផ្ទាំងស៊ីបដែលបានធ្វើឲ្យលោកអេរដូហ្គានឈឺជាងគេរួមមានកំណើនអតិផរណាពីខ្ទង់ប្រាក់ទូគីបានបាត់បង់តម្លៃរបស់វាដល់ទៅ 15% គិតតាំងពីដើមឆ្នាំ2018ការគៀបសង្កត់លើសារព័ត៌មានការរំលោភបំពានលើប្រព័ន្ធតុលាការឯករាជ្យនិងការផ្ដាល់ទីជម្រកឲ្យជនភៀសខ្លួនស៊ីរីចំនួន 3.5 លាននាក់បន្ទាប់មកលោកអ៊ិនបានឆ្លៀតឆ្កឹះកកាយរឿងអតីតកាលនៃកិច្ចសហប្រតិបត្តិការរវាងលោកអេរដូហ្គាននិងមេប្រឆាំងលោកហ្គូឡែនដែលកំពុងជ្រកកោនក្នុងទឹកដីអាមេរិកតែសប្តាហ៍ថ្ងៃលោកហ្គូឡែនបានក្លាយជាសត្រូវទី1របស់ទីក្រុងអង្ការ៉ាក្នុងបទចោទប្រកាន់ពីបានរៀបចំរដ្ឋប្រហារយោធាទម្លាក់លោកអេរដូហ្គានមិនបានសម្រេចកាលពីឆ្នាំ2016ការវាយប្រហារចំរបស់លោកអ៊ិនដូចនេះបានធ្វើឲ្យលោកអេរដូហ្គានក្តៅស្រកត្រចៀកដោយមិនញញើតចាត់ទុកលោកអ៊ិនជាអ្នកកំពុងរៀនសូត្រនិងរំលឹកប្រាប់លោកអ៊ិនក្នុងអំណួតថាលោកជាប្រធានាធិបតីទូគីនិងជាមេបញ្ជាការកងទ័ព
អ្វីជាការកត់សម្គាល់ជំហរមិនចុះញោមរបស់លោកអ៊ិនចំពោះលោកអេរដូហ្គានពេលនេះបានទទួលការគាំទ្រយ៉ាងពេញទំហឹងពីបេក្ខជនប្រឆាំងពីរទៀតគឺលោកសេឡាហាទីនដេមីតានិងលោកស្រីមេរ៉ាល់អាក់សេនីសនេះជាលើកទី1ដែលគេឃើញក្រុមប្រឆាំងបានរួមដៃគ្នានិយាយសម្លេងតែមួយនៅក្នុងការបោះឆ្នោតលើកនេះសរុបមកគឺបរិបទសេដ្ឋកិច្ចផុយស្រួយនឹងការរួមកម្លាំងគ្នារបស់ក្រុមប្រឆាំងដែលបានធ្វើឲ្យលោកអេរដូហ្គានចុះខ្សោយឥទ្ធិពលនយោបាយជាងពេលណាទាំងអស់តែទោះជាយ៉ាងនេះក្តីនឹងក្រោយពីបានសោយរាជគ្មានគូប្រៀបរយៈពេល15ឆ្នាំជានាយករដ្ឋមន្ត្រីចំនួន3អាណត្តិនិងជាប្រធានាធិបតីចំនួន1អាណត្តិមកទូគីហាក់មិនទាន់អាចទៅឆ្ងាយពីលោកអេរដូហ្គាននៅឡើយទេសម្រាប់ការបោះឆ្នោតពេលនេះចំណែកនៅក្នុងក្រសែភ្នែកពលរដ្ឋទូគីភាគច្រើនទៀតសោតក៏គ្មាននរណាក្រៅពីលោកអេរដូហ្គានដែរបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmer.ofi.fr ឬជាភាសាបារាំង www.khmer.rfi.fr ទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មាននាថ្ងៃទី19ខែមិថុនាឆ្នាំ2018នេះយើងមានការតាមដានជូនដោយសឿងភិរៈជំរាបសួរភិរៈបាទជំរាបសួរភិរីភិរៈតើកាសែតដែលបានបោះពុម្ពចេញផ្សាយនៅថ្ងៃនេះបានលើកយកប្រធានរឿងអ្វីខ្លះមកចុះផ្សាយលើទំព័រមុខរបស់ខ្លួនបាទភិរីសម្រាប់ព្រឹកនេះកាសែតក្នុងស្រុកភាគច្រើនចាប់អារម្មណ៍លើប្រធានរឿងផ្សេងៗគ្នាដូចជាកាសែតខ្លះឲ្យតម្លៃលើរឿងករណីគ្រោះថ្នាក់ចរាចរណ៍លើក្បួនរថយន្តរបស់សម្ដេចក្រមព្រះរឿងបោះឆ្នោតនៅកម្ពុជានិងកាសែតខ្លះទៀតបែរជាចាប់អារម្មណ៍នឹងរឿងចិនកម្ពុជាទៅវិញចំពោះកសន្តិភាពនៅព្រឹកនេះភារីកាសែតនេះបែរជាចាប់អារម្មណ៍នឹងរឿងបោះឆ្នោតនៅកម្ពុជាតាមចំណងជើងធំនាព្រឹកនេះកាសែតកសន្តិភាពបានសរសេរថាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាហៅក្រុមអ្នកតវ៉ានៅក្រៅស្រុកថាជារុយនឹងមូសទោះបីជាបានដាក់ចំណងជើងធំជាងគេក្តីប៉ុន្តែកាសែតនេះមិនបានភ្ជាប់មកជាមួយនៅរូបភាពអ្វីទាក់ទងទៅនឹងការបោះឆ្នោតនៅកម្ពុជានោះទេភារីបើតាមនៃសេចក្តីកាសែតដែលបានដកស្រង់ការលើកឡើងរបស់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនយកមកចុះផ្សាយថាសកម្មភាពរបស់ក្រុមប្រឆាំងដែលកំពុងតែតវ៉ានៅក្រៅប្រទេសទាមទាររដ្ឋាភិបាលជប៉ុនកុំផ្ដល់ជំនួយដល់ការបោះឆ្នោតនៅកម្ពុជាថាជាអ្នកឆាឆៅដូចជារុយនឹងមូសដែលតែងតែចោមរោមរំខានដល់ការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាដែលកាន់តែខិតជិតមកដល់កាសែតកសន្តិភាពដកស្រង់ការលើកឡើងរបស់លោកសុកអេសានបន្ថែមថាទោះបីជាពួកមូសនិងរុយឆាឆៅសហភាពការនយោបាយយ៉ាងណាក៏ដំណើរឆ្ពោះទៅរកការបោះឆ្នោតនៅតែទៅមុខដោយរលូនដែរដោយមានប្រជាជនកម្ពុជាប្រមាណ 84% មានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតនិងធ្វើឲ្យការបោះឆ្នោតទទួលជោគជ័យមិនខាននេះបើតាមកសន្តិភាពដែលបានដកស្រង់ការលើកឡើងរបស់អ្នកនាំពាក្យគណៈបកកាន់អំណាចសម្រាប់កសន្តិភាពដដែលក៏នៅតែផ្ដល់តម្លៃខ្លាំងណាស់ដែរលើរឿងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបានកើតឡើងលើក្បួនរថយន្តរបស់សម្ដេចក្រមព្រះកាសែតនេះក៏បានភ្ជាប់មកជាមួយនឹងរូបថតមួយសន្លឹកជុំវិញប្រធានរឿងខាងលើនេះដែរភារីកសន្តិភាពបានដាក់ចំណងជើងឲ្យរឿងនោះថាសម្ដេចក្រមព្រះបន្តព្យាបាលនៅប្រទេសថៃចំណែកសពអ្នកមនាងតម្កល់ធ្វើបុណ្យកសន្តិភាពបានឲ្យដឹងដោយដកស្រង់ការលើកឡើងរបស់លោកយូហុកគ្រីមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនស៊ិនប៉ិចថាពិធីបុណ្យសពអ្នកមនាងអូផាឡាត្រូវបានរៀបចំធ្វើឡើងតាមប្រពៃណីដែលមានការចូលរួមចំណាយក្នុងពិធីពីព្រះបរមរាជវាំងគណៈបកហ្វុនស៊ិនប៉ិចនិងគណៈកម្មការបុណ្យជាតិនិងអន្តរជាតិពីរឿងដែលគួរឲ្យចាប់អារម្មណ៍មួយទៀតនោះគឺកាសែតរស្មីកម្ពុជារស្មីកម្ពុជាក៏បានចាប់អារម្មណ៍លើប្រធានរឿងដូចគ្នានេះដែរប៉ុន្តែកាសែតនេះបានជ្រើសរើសយកជ្រុងផ្សេងមកសរសេរពលគឺកាសែតនេះបានសរសេរចំណងជើងថាស្នងការខេត្តថាករណីគ្រោះថ្នាក់ចរាចរណ៍របស់សម្ដេចក្រមព្រះគឺឡានតាក់ស៊ីបើកលឺលបឿននិងរំលោភចូលផ្លូវម្ខាងទៀត
รัฐสมัยกัมพูชีบางอาดำไลหรือเรื่องนี้ครั้งแต่บดองเพรีปลุกเหมือนตรำแต่บ้านโซเซจำลองจึงเรื่องนี้ทมจึงเกเตตาทานจากบ้านดารูปเพียบไปที่บอลซอบบาร์บอลเนี่ยมันยังพาล้าได้บ้านตัวตู้มรณะเพียบนองกระไรครูธนาจราจรเลือกบุญรถยนต์ระบาดสมัยกรมเปรของได้จนนายอากษัตริย์เจงซาจีพิซางคลิได้มีขมาท่ามหนึ่งกษัตริย์พนมเป็นปวิงก็บ้านยกเรื่องนี้หมกดักในเรือตุ่มปอมมุกระบอกลุนได้กษัตริย์ขมาท่ามก็บ้านโซเซธากันนะปะฟุนสุนตัดบักกาซองไซกระไรครูธนาจราจรเลือสมัยกรมเปรกล่าวแต่ปีจุ่มน้องจึงนี้ขมาท่ามันยกตุ่มปอมมุกระบอกลุนสตือตาแต่งอ้อดารูปเพียบพิธีบอลซับเนี่ยมันยังพาลาที่เนี่ยได้สร้างแต่กษัตริย์จึงใช้ในครั้งนี้บานจับรำแต่เลือประเทศนบัตเซ็งเขียจังถ้าแต่กษัตริย์เซ็งที่บานเลือกยกประเทศเรื่องเอาไว้แต่จบใช้ในเลือตุ่มปอมมุกระบักคลื่นเอาไว้จึงใช้ในครั้งนี้บัตรพิประกอบหน้ากลายตาปีกษัตริย์โดยได้ขยมบานพิบรอบเมื่อขังเลือนี้กษัตริย์พนมเป็นปอหนวินหาอาชีบังวายการจับอารามระบักคลื่นแต่เลือประเทศเรื่องเซ็งจะวินสำหรับพนมเป็นปอในประเทศนี้บานจับอารามเลือประเทศเรื่องรัฐาปิบาลจันประกาศพดอจุ่มนุ้ยจำนวน$130 อเมริกแต่เลือวิสัยอยู่ที่กัมพูชีพนมเป็นป้ออาดำไลหรือเรื่องนี้ครั้งนาพิรีปรุธามันตรำตาจีจำนองจึงทมนลือตุ่มปอมุกนี้เป็ดนิเตกษัตริย์นี้บานยกตุ่มปอมุกระบอกคลูนสเตอร์แต่งสตรองนั้นจบสายรูปทอดลูนิยอร์มันไตรฮุนซานจับได้ลูกเวเวงเฮรอดมันไตรกาปีจีบจันกาปีการมิสามิงขณะได้รอดมันไตรกาปีจีบจันรูปนี้กำปงตัดเฟื่อดำนาตุสนากัดเนกนองประเทศกัมพูชีเพียงแต่ตามการจบสายระบอกกษัตริย์แต่งนุทตาให้ระไว้บานจีรอดมันไตรกาปีจีบจันทั่วดำนาตุสนากัดในขนมประเทศกัมพูชีในปีนี้พิธีบัตรตามการเลือกลาระบอบลูกปีบ้านเด็ดเตอร์บานกษัตริย์พนมเป็นปอจบสายนี้คือดำนาตุสนากัดระบอบรอดมันไตรกระทรวงกาปีจีบจันในปีนี้ประดับสำคัญแต่เลือกการผงเรื่องตรงเนี้ยตนองโยธีระเวียงสมปองมาเตียงปีเนื่องแหละซาซันแต่พิษในกัมพูชีหาเชียนดาวเต็กปรมเปลี่ยนของการประดับจำนวนโยธีดาวกัมพูชีกราตาปีพนมเป็นปอกษัตริย์เซงจิตกับบ้านเลือกยกเรื่องนี้หมกจบสายได้บรรทุใบชีเหมือนบ้านเอาดำไลคลางก็ได้จ่อเจ็ดสายโดยชีกษัตริย์สมัยกัมพูชีในประเทศนี้กับบ้านจบสายเรื่องนี้กรามจำนวนจึงท่าสำนักคนสายท่าตุ่มเนตุ่มเนืองกัมพูชีฉันคือจีตุ่มเนตุ่มเนืองได้นิเยพ้องหนึ่งฟือพองอากอนซึ่งพิเรศสำหรับบัตรอธิบายในครองนิติเจษณะสาปรมินในแห่งนี้